អភិបាលខេត្តត្បូងឃ្មុំប្រពិធីអភិសេករូបសំណាក់លួងព្រះស្ដេចកនគង់លើខ្នងសេះធ្វើពីស្ពាន់កម្ពស់ជាង13ម៉ែត្រជាស្នាដៃចុងក្រោយឯកឧត្តមបណ្ឌិតជាមច័ន្ទសុភ័ណ្ឌមុនផ្លាស់ទៅជាអភិបាលខេត្តកំពង់ស្ពឺនៅព្រឹកថ្ងៃទី28ខែមិថុនាឆ្នាំ2024រដ្ឋបាលខេត្តត្បូងឃ្មុំដឹកនាំដោយឯកឧត្តមបណ្ឌិតជាមច័ន្ទសុភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំនិងលោកជំទាវម៉េងវ៉ាន់ដានីនិងឯកឧត្តមឡុងធៀមប្រធានក្រុមប្រឹក្សាខេត្តរួមទាំងថ្នាក់ដឹកនាំមន្ត្រីរាជការជុំវិញខេត្តប្រពៃពិធីអភិសេករូបសំណាក់លួងព្រះស្ដេចកនគង់លើខ្នងសេះធ្វើពីស្ពាន់តាមបែបប្រពៃណីសាសនានៅរង្វង់មូលលួងព្រះស្ដេចកនចំណុចផ្លូវចូលតំបន់រដ្ឋបាលខេត្តលើកំណាត់ផ្លូវជាតិលេខ7ត្រង់គីឡូម៉ែត្រលេខ157 210ស្ថិតនៅភូមិនិគមលើឃុំស្រឡប់ស្រុកត្បូងឃ្មុំទីរួមខេត្តត្បូងឃ្មុំគួរបញ្ជាក់ថារូបសំណាក់លួងព្រះស្ដេចកនផ្ដួចផ្ដើមនិងដឹកនាំកសាងឡើងដោយឯកឧត្តមបណ្ឌិតជាមច័ន្ទសុភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំនិងលោកជំទាវម៉េងវ៉ាន់ដានីនក្នុងគោលបំណងដើម្បីលើកកម្ពស់សោភ័ណភាពបញ្ជៀសគ្រោះថ្នាក់ចរាចរណ៍ធានាសុវត្ថិភាពក្នុងការធ្វើដំណើរឆ្លងកាត់ចេញចូលតំបន់រដ្ឋបាលខេត្តរូបសំណាក់លួងព្រះស្ដេចកនកម្ពស់ពីដីដល់ចុងកំពូល 13.35 ម៉ែត្រកំពស់សេះនឹងរូប11ម៉ែត្រធ្វើពីស្ពាន់គ្រឹះបេតុងរង្វង់មូលមានបង្កប់ផ្ចិត36ម៉ែត្រនិងមានផ្ទៃដីក្រឡា 1.017 ម៉ែត្រការ៉េដោយចាប់ផ្ដើមដំណើរការសាងសង់នៅថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2021និងត្រូវបានបញ្ចប់ការសាងសង់នាថ្ងៃទី28ខែមិថុនាឆ្នាំ2024នេះរង្វង់មូលដ៏ល្អមួយនេះបានលេចចេញជារូបរាងឡើងពិតជាឆ្លុះបញ្ចាំងបង្ហាញយ៉ាងច្បាស់ក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលធ្វើឲ្យប្រទេសជាតិមានសុខសន្តិភាពស្ថិរភាពនយោបាយនិងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមមានវឌ្ឍនភាពលើគ្រប់វិស័យគួរជាទីមោទនៈជាពិសេសក្រោមការផ្ដួចផ្ដើមពីសំណាក់អៃដមបណ្ឌិតជាមច័ន្ទសុភ័ណ្ឌបានដឹកនាំរដ្ឋបាលខេត្តត្បូងឃ្មុំនិងថ្នាក់ដឹកនាំមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់បានធ្វើឲ្យសន្ទុះនៃការអភិវឌ្ឍគ្រប់មូលដ្ឋាននៅក្នុងខេត្តបាននឹងកំពុងអភិវឌ្ឍកាន់តែប្រសើរឡើងខណៈដែលការបម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋប្រកបដោយគុណភាពតម្លាភាពនិងប្រសិទ្ធភាពក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគុតគុំប្រព័ន្ធធានារស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្តូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយានខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ